អ្នកជំនាញជេធីគ្រុបយោងតាមរបាយការណ៍របស់ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃដែលបានដបញ្ញ Pandemic Fresh News ទទួលបាននៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថាការដោះដូរពាណិជ្ជកម្មរវាងកម្ពុជាថៃឆ្នាំ2021សម្រាប់បានទឹកប្រាក់78,000លានដុល្លារកើនឡើង10%ខណៈរដ្ឋាភិបាលថៃបានដាក់ផែនការបងការិយាគុំពុំពាណិជ្ជកម្មឆ្លងកាត់ព្រំដែនឲ្យបានពី5%ទៅ7% ដាដោពាណិជ្ជកម្មរវាងកម្ពុជានិងថៃនឹងឆ្នាំ2021បានសម្រេចទឹកប្រាក់ចំនួន78,000,000ដុល្លារកើនឡើង10%ខណៈរដ្ឋាភិបាលថៃបានដាក់ផែនការបង្កើនពាណិជ្ជកម្មឆ្លងកាត់ព្រំដែនឲ្យបានពី5%ទៅ7%នេះបាទតាមរបាយការណ៍របស់ស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃដែលបានបញ្ញត្តីម Fresh News ទទួលបាននៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2022របាយការណ៍នេះបានបញ្ជាក់ថាយោងតាមតិន រដ្ឋបាលនាយកដ្ឋានជួចាពាណិជ្ជកម្មនៃក្រសួងពាណិជ្ជកម្មថៃទឹកប្រាក់សរុបនៃការដោះដូរពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងថៃនៅក្នុងឆ្នាំ2021គឺមានតម្លៃ7.97ពាន់លានដុល្លារអាមេរិកកើនឡើងប្រមាណ10%ធៀបទៅនឹងឆ្នាំ2020ដែលមានតម្លៃចំនួន7.23ពាន់លានដុល្លារអាមេរិក ការនាំចេញពីកម្ពុជាទៅថៃនៅក្នុងឆ្នាំ2021មានទំហំទឹកប្រាក់ចំនួន894លានដុល្លារអាមេរិកដែលចំនួននេះគឺមានការកើនចុះចំនួន22%បើធៀបទៅនឹងឆ្នាំ2020ដែលមានតម្លៃទឹកប្រាក់ចំនួន1.15ពាន់លានដុល្លារអាមេរិក ចំណែកការនាំចូលពីថៃបានកើនឡើងចំនួន16%ពីទឹកប្រាក់ចំនួន6.1ពាន់លានដុល្លារនៅក្នុងឆ្នាំ2020ទៅ7.1ពាន់លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2021ប្រភេទទំនិញដែលកម្ពុជាបានលក់ទៅកាន់ប្រទេសថៃមានផលិតផលវៀនណែផាន់កសិផលដបងថ្មមានតម្លៃ worth of ធានដើមនិងទំនិញពាក់កណ្ដាលសម្រេច ហើយបានទីងចូលមកវិញនៅតាមពលត្រីសាច់បន្លែនិងផលិតផលសម្រេចដូចជារថយន្តជីសរីរាងស៊ីម៉ងម្ហូបអាហារឱសថគ្រឿងសម្អាងនិងសំភារៈសំណង់ជាដើមនៅក្នុងឆ្នាំ2022នេះរដ្ឋាភិបាលថៃគ្រងនឹងបង្កើនទំហំពាណិជ្ជកម្មឆ្លងកាត់ព្រំដែនពី5ទៅ7ភារៃថាំទៀតបន្ទាប់ពីសម្រេចបានលើតប្រាក់ចំនួន1.5ទ្រីលានបាតនៅក្នុងឆ្នាំ2021 ដែលកើនឡើងចំនួន30%បើធៀបទៅនឹងឆ្នាំ2020តាមបីសរុបដល់ការធ្វើពាណិជ្ជកម្មឆ្លងដែនរដ្ឋាភិបាលបានបន្តធ្វើការជាមួយនឹងទីប្រឹក្សាពាណិជ្ជកម្មផ្នែកងាររដ្ឋាភិបាលនឹងវិស័យឯកជនទាំងក្នុងស្រុកនិងក្រៅស្រុកដើម្បីកំណត់អំពីសក្តានុពលនិងទីតាំងរបស់អតិថិជននៅក្នុងទីផ្សារថ្មី La Pinny រដ្ឋាភិបាលថៃក៏ក្រងនឹងបើកច្រកទ្វีអន្តរជាតិទាំង12ទីតាំងជាមួយនឹងប្រទេសជិតខាងឡើងវិញបន្ទាប់ពីបានបដិសេធតែជំងឺ Covid-19 នេះពេកកន្លងមកបន្តថែមពីលឺច្រកទ្វีអន្តរជាតិចំនួន38ដែលកំពុងដំណើរការកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិស២អាហារ